សួស្តីបងប្អូនអរគ្នាថ្ងៃនេះពេលល្ងាចរសៀលខ្ទង់ម៉ោង4ជាងម៉ោង5ជូនបងមកយកគោនៅវាលខាងលិចភូមិក៏ឆ្លៀតថតទេសភាពវាលស្រែវាលស្រូវនៅខាងលិចភូមិនឹងដែលច្រូតហើយហើយមានអារម្មណ៍ថាវាស្រស់ស្រាយមែនតើពេលដែលយើងចេញមកវាលស្រែវាលស្រូវសារក្នុងភូមិកែចូលឆ្នាំបងប្អូននឹងស្រាប់ហើយផ្ទះគេផ្ទះយើងផឹកព្រាតយាធុងបាសវិញចាក់ផ្អើលពេញភូមិពេលយើងបានចេញមកក្រៅវាស្រស់ស្រាយហើយគាត់ថាទិដ្ឋភាពនេះវាមិនមានទេសភាពខៀវខ្ចីខៀវសងាត់ដោយកាលមុនចូលឆ្នាំឬក៏ក្រោយចូលឆ្នាំពេលដែលយើងចាប់ផ្ដើមព្រោះស្រូវព្រោះអីទេដោយសារយើងទៅតែច្រូតហើយប្រមូលផលហើយអញ្ចឹងណាអញ្ចឹងគួបផ្សំនឹងអឺមេឃវាខានភ្លៀងរយៈធំអញ្ចឹងទិដ្ឋភាពដែលយើងមើលទៅគឺវាហួតហែងវាមានតែកច្រាំងហើយចំបើងវាអត់មានទេសភាពខៀវខ្ចីហើយទឹកក្នុងបន្លាយដែលឃើញហ្នឹងគឺដោយសារតែមានភ្លៀងអាចចូលឆ្នាំថ្ងៃទី1ទី2ហ្នឹងដាក់1មេ2មេមក3មេមកបានមានទឹកមានអីតាមពិតទៅមុនភ្លៀងហ្នឹងគឺវាវាវារិញអស់ហើយវាស្ទើរតែស្ងួតដល់បានបន្លាយអស់តែដោយសារមេឃភ្លៀងអាថ្ងៃចូលឆ្នាំទី1ទី2ហ្នឹងគឺវាដាក់មកទៅហឹងខ្យល់ផងអីផងបានមានភ្លៀងពី3មេមកបានមានទឹកមានអីហើយដោយបងប្អូនឃើញអញ្ចឹងទិដ្ឋភាពក្រោយខ្នងហ្នឹងគឺសិតតែកច្រាំងវាអត់មានទេសភាពខៀវខ្ចីទេរហូតទៅដល់យើងចូលឆ្នាំហើយលបាក់ខែ5ដើមខែ5អីហ្នឹងបានយើងចាប់ផ្ដើមព្រោះចាប់ផ្ដើមអីចឹងលបាក់ខែ6ខែ7អីបានយើងមើលទៅវាអាចថាមានទេសភាពខៀវខ្ចីដូចរាល់ដងវីដេអូមុនមុនដែលខ្ញុំធ្លាប់ថតផុសក្នុង page និង YouTube ហ្នឹងអ្នកទាំងអស់គ្នាហើយទិដ្ឋភាពនេះពេលល្ងាចអ្នកទាំងអស់គ្នាមើលទៅគឺវាស្រស់ស្អាតមែនទែនអាវីដេអូមិញហ្នឹងគឺខ្ញុំជិះវាបច្រាស់ថ្ងៃដល់ពេលយើងមើលទៅវារៀងល្ងឹតវាអត់ដូចអាទិដ្ឋភាពយើងថតបដោយថ្ងៃហើយចំណែកមកខាងនេះវិញទេសភាពខៀវខ្ចីអានេះគឺផ្លូវទៅបេះគុយអាវីដេអូមុននោះហើយដោយសារនៅនេះវាមានភ្លៀងអាសាភ្លៀងហើយមានទឹកមានអីច្រើនអញ្ចឹងទៅនៅដើមឈើស្មៅអីវានៅខៀវខ្ចីនៅឡើយទេហើយមានចកាលឹកចកាអីអ្នកស្រុកអ្នកភូមិរបស់យើងគាត់ធ្វើហើយសងខាងហ្នឹងគឺមានបន្លាយទឹកណាអ្នកទាំងអស់គ្នាបន្លាយមានទឹកតែគាត់ថាវាមិនសម្បូរបែបដូចខែប្រសាដែរទេទឹកវាចង់ដាច់ម្ដុំម្ដុំដែរតែគេនៅធ្វើចកាធ្វើអីដូចជាដាំម្លឹកដាំអីបានអញ្ចឹងណាហើយខាងឆ្វេងខាងស្ដាំហ្នឹងវាមានចកាអាលឹកអ្នកទាំងអស់គ្នាដែលខ្ញុំដូចជាអត់ថតអត់ជាប់ទេអ្នកទាំងអស់គ្នាដោយសារខាងសងខាងផ្លូវសិតតែវាស្រែវាស្រូវអូវាស្រែវាស្រូវអីច្រឡំសិតដើមឈើហើយវីដេអូនេះវារៀងកក្លុកកក្លាក់តិចដោយសារផ្លូវរៀងអាលាក់ឲ្យប្រឹងជិះឲ្យតអ្នកមុខអ្នកមុខគេធ្លាប់ជិះគេស្គាល់ផ្លូវគេដាក់ទៅវឺវឺឲ្យយើងមិនដែរជិះពេមប៉ាមពេមប៉ាមដល់ជិះមិនស្រួលនោះខុសផ្លូវធ្លាក់កលុកបែកអាចពេញហ្នឹងហើយវីដេអូហ្នឹងមានប៉ុណ្្នឹងដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នាវីដេអូក្រោយបាយ។